1 2 3 4 5 6 1 2 bet 1 2 bet គឺជាវេបសាយកំសាន្តអនឡាញល្អផ្ដាច់គេនៅកម្ពុជាដែលបានបើកដំណើរការមកអស់រយៈពេល17ឆ្នាំទៅហើយបងប្អូនអាចចុច link Telegram ដើម្បីទៅចុះឈ្មោះដាក់ប្រាក់$12ដុល្លារទទួលបានប្រាក់បន្ថែមមកវិញ$12ពិតជាអស្ចារ្យទទួលបាន promotion ច្រើនជាសន្ធឹកសន្ធាប់បន្តទៀត2 1 2 bet ត្រជាតិកម្មជាថៃទឹកទី1 round 1 round 1តែជើងក្រៅមួយសងមួយដៃរបស់បង្គុលក្រហមកីឡាករការប្រកួតមិត្តភាពអន្តរជាតិកម្ពុជាថៃធាក់ទល់មួយយើងហៅថាជន្ទល់រាមាដំរីថ្វាយផ្កាកាប់ត្រាចតើជើងក្រៅតាត់ខាងលើអត់ត្រូវទេអេលីតសាន់វ័យកំពុងពេញរលុយដៃជើងសនំសនួនហំហួនកីឡាករប្រកាសនៅក្នុងក្លឹបនាយកដ្ឋានអង្គរៈជាកូនសិស្សរបស់លោកគ្រូសອນអេលីតហើយក៏ជាក្លឹបរបស់លោកគ្រូសອນអេលីតដែរដតជើងក្រោមហេអតុលហេអមួយនិយាចាក់សោអេលីតសាន់កែនស្បកជួយគុនខ្មែរឡើងដល់កម្រិតពិភពលោកវ័យ13ទឹកទេបាទផ្លេចប្រាប់គាត់មួយដៃជោគបាទពួករបស់លីសានគៀងឌុកណែលាន់សុឌុក1 2 3 4 5 6 7 89 10บ้าบ้าอันนั้นเอลิซานน่ะฮอตนะลูกอ้อยบ้าปีประกวดฮอตนะบ้าปีประกวดตามปึดตามปึดถือลงจนซอนั่นอ่ะนี่ๆๆๆแจ๋มเอาตอนไงนูบ่าชุบเบื่ออดเอามืออดเอามือទៀតบ่ามาដៃนั้นให้គាត់កាត់ចេញបានบ่าบ่าตามปัดគាត់ដូចគ្នាអញ្ញមិននេះព្រោះគាត់វាយអេលីតសានមុនកន្លែងហ្នឹងបាទលេងទៅហើយបាទចូលពេញលោនេះចាំមើលផាំងញូចឆ្អឹងជនីទៅតែម្ដងបាទបាទតាមពិតបង្គោលខៀវវាយមុនបាទនេះនេះអត់ទេមុននឹងតិចពេលបាទមុននឹងតិចទៀតគឺខៀវគាត់វាយមុនបាទបាទគាត់វាយមុនលេតសានគាត់ថាអីចេះវាយអីតែឯងកន្លែងហ្នឹងខ្ញុំវាយដែរបាទអេលីសានកំពុង